លោកបានគីមូនមានដើមកំណើតមកពីប្រទេសកូរ៉េខាងត្បូងលោកបានចូលកាន់តំណែងជាអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិទី8បន្ទាប់ពីបានបម្រើការងារអរិយៈពេល 37 ឆ្នាំជាមួយនឹងរដ្ឋាភិបាលកូរ៉េរបស់លោកនិងការងារជាច្រើនទៀតនៅជុំវិញពិភពលោកមុនពេលទទួលបានតំណែងជាអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិនេះលោកបានគីមូនកំពុងបម្រើការងារជារដ្ឋមន្ត្រីក្រសួងការបរទេស និងពាណិជ្ជកម្មនៃប្រទេសកូរ៉េខាងត្បូងលោកបានគីមូនគឺជាជនជាតិអាស៊ីទី2ដែលកាន់តំណែងជាអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិជនជាតិអាស៊ីទី1ដែលបានកាន់តំណែងនេះគឺលោកអ៊ូថានជាជនជាតិភូមាលោកអ៊ូថានបានកាន់តំណែងជាអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិនេះពីឆ្នាំ 1961ដល់ឆ្នាំ1961លោកបានគីមូនកើតនៅថ្ងៃទី13ខែមិថុនាឆ្នាំ1944នៅភូមិអឹមសុងដែលជាទីជនបទមួយនៃប្រទេសកូរ៉េខាងត្បូងគាត់គឺជាកូនប្រុសបងគេបង្អស់នៅក្នុងចំណោមបងប្អូនប្រាំមួយនាក់ឪពុករបស់គាត់ជាអ្នកជំនួញកាលនៅជាសិស្សសាលាមធ្យមសិក្សា លោកបានគីមូនត្រូវបានគេចាត់ទុកថាជាសិស្សឆ្នើមជាពិសេសផ្នែកភាសាអង់គ្លេសអ្នកស្គាល់លោកបានគីមូនតាំងពីតូចមកបានរៀបរាប់ថាកាលនោះលោកបានគីមូនតែងតែដើរចម្ងាយផ្លូវពីជិត10 គីឡូម៉ែត្រជាញឹកញាប់ដើម្បីស្កាត់ទៅហាត់និយាយភាសាអង់គ្លេសជាមួយនឹងជនជាតិអាមេរិកកាំងម្នាក់ដែលធ្វើការនៅរោងចក្រមួយលោកបានគីមូនមានបទពិសោធន៍ជាយូរឆ្នាំ ក្នុងជួររដ្ឋាភិបាលរបស់លោកផងនិងក្នុងឆាកអន្តរជាតិផងលោកធ្លាប់បានបម្រើការងារនៅទីក្រុងញូដេលីប្រទេសឥណ្ឌាទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកទីក្រុងវៀនប្រទេសអូទ្រីសនិងមានមុខតំណែងក្នុងការទទួលខុសត្រូវលើការងារជាច្រើនទៀតរួមទាំងមុខងារជាទីប្រឹក្សាកិច្ចការបរទេសទៅកាន់ប្រធានាធិបតីកូរ៉េប្រធានទីប្រឹក្សាសន្តិសុខជាតិ និងអនុប្រធានក្រសួងភានការនៃអគ្គលេខាធិការការងារអាមេរិករយៈពេលនៃការកាន់តំណែងរបស់លោកបានគីមូនលោកបានបង្ហាញឲ្យឃើញពីតួនាទីរបស់លោកដោយបានផ្ដល់ភាពរីចម្រើនលូតលាស់និងសន្តិសុខនៅក្នុងតំបន់ជាច្រើននិងទូទាំងពិភពលោកលោកបានគីមូនក៏មានចំណងទាក់ទងការងារជាយូរឆ្នាំជាមួយអង្គការសហប្រជាជាតិបើត្រឡប់ទៅមើលពីឆ្នាំ1975វិញ ពេលដែលលោកបានបម្រើការងារនៅផ្នែកអង្គការសហប្រជាជាតិនៃក្រសួងការបរទេសនោះលោកត្រូវបានតែងតាំងជាលេខាធិការទី1នៃប្រទេសសាធារណរដ្ឋកូរ៉េទៅកាន់បេសកកម្មអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិប្រចាំទីក្រុងញូវយ៉កហើយក៏ជាអគ្គរដ្ឋទូតប្រចាំនៅទីក្រុងវៀននៅក្នុងឆ្នាំ1999ផងដែរលោកបានគីមូនក៏បានចូលរួមយ៉ាងសកម្ម ជាមួយនឹងបញ្ហាដែលទាក់ទងទៅនឹងទំនាក់ទំនងប្រជាជាតិកូរ៉េនៅក្នុងឆ្នាំ1946លោកបានបំពេញមុខងារជាទីប្រឹក្សាពិសេសរបស់ក្រសួងការបរទេសក្នុងនីតិជាអនុប្រធានគណៈកម្មការរួមនៃកូរ៉េខាងជើងនិងត្បូងក្នុងការត្រួតពិនិត្យអាវុធនុយក្លីយ៉ាលោកក៏បានដើរតួនាទីនាំមុខគេក្នុងការនាំមកនូវកិច្ចព្រមព្រៀងក្នុងការបង្កើនសន្តិសុខនិងសវត្ថិភាពទៅលើឧបទ្វីបកូរ៉េដែលបានអនុម័តដោយភាគីទាំង6ទៅលើសេចក្តីរាយការណ៍រួមលើដំណោះស
Chilai Harvard, Nay Saharat Amrit, Nung Sanya Batna Mundet, P. Sakalva Chilai Chit Seul, Nay Prote Kore. Look Banti Moon Koban, the tour of one snap like Ketiju, Nung Medai Ketiju, Nak Chit Nung Antra Chit Chiran, Dojir one Kunopakara da Udong Odam. Knong looked up John Kapu, Mompot, Nate, Snap Dye, Bambrakangi, Knong Protect Rabalo, Lupinu the Tip, Look Banki Moon, Got Ban the Tour of One Get the Ju, P. Protect, Burkina Faso, Nungra Tapi Bako de Voyage Dam, Look Banki Moon, Ban Chupjimoy Nung Nets Right Ban Tech, Jeer Perigier Rabalo, Nova Chilai Kapichnam upon from Border Hawks of P. Look Nung Nets Right, Mean Kon Prof Moy, Nung Kon Sri P. Krau P. Tesakore,
Look ban kimuni jay pisa peep saint tit, good pisa anglais nung pisa barang. Honrina, but two as Israel Washington, Saharat